ឆាគ្រឿងកង្កែបឆាក្តៅកង្កែបធ្លាប់តែឆាញ៉ាំខ្លួនឯងបងប្អូនបាទថ្ងៃនេះគឺទិញកង្កែប1គីឡូយកមកឲ្យអ៊ំប្រុសខាងសោមណោះធ្វើម្ហូបឲ្យញ៉ាំរំបងប្អូនស្នាដៃគាត់នៅតែឆ្ងាញ់ដដែលអញ្ចឹងណាពួកអីធ្លាប់តែលើប្រពន្ធអួតថាស្នាដៃគាត់គឺពូកែធ្វើបងប្អូនបាទឆាកង្កែបមិនថាម្ហូបមិនថាបង្អែមគាត់ចេះទាំងអស់បងប្អូននិយាយរួមទៅកូនចៅគាត់ទាំងម្ដាយទាំងកូនគឺជំនាញធ្វើម្ហូបដូចគ្នាបងប្អូនបាទឥឡូវនាំបងប្អូនទាំងអស់គ្នាមកបាទសាកមើលពីសកម្មភាពគាត់ធ្វើម្ហូបទាំងអស់គ្នាបងប្អូនបាទឥឡូវភ្លក់មួយសិនបងប្អូនបើឆាមកគាត់ថាដាក់មកគឺឆ្ងាញ់ខ្លាំងមែនទែនបងប្អូននេះគេហៅថាឆាក្តៅកង្កែបបាទឆាព្រៃឆាអីហ្នឹងស្រៀងគ្នាហ្នឹងបងប្អូនគាត់ថានេះយីយើងដាក់កាត់កាត់ណាបងប្អូនមកមើលតមាត់ខ្ញុំតងបងប្អូនបាទឆ្ងាញ់ខ្លាំងមែនទែនជម្រាបសួរបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពជាក់ស្ដែងដែលខ្ញុំបានមកដល់បាទផ្ទះអ៊ំខ្ញុំនៅខាងសោមណោះឥឡូវចាប់ផ្ដើមមកគាត់ធ្វើកង្កែបនេះកង្កែបដែលខ្ញុំទិញមកបងប្អូនបាទកង្កែបស្រែខែនេះគឺថាស្គមស្គមមែនទែនបងប្អូនគឺអត់សូវមានសាច់ដោយសារតែវាក្រាំងណាបងប្អូនបាទហើយទិញបានតិចមែនទែនយកមកឲ្យគាត់ធ្វើនឹងកង្កែបតាមផ្សារគឺមានច្រើនប៉ុន្តែភាគច្រើនគឺកង្កែបចិញ្ចឹមណាបងប្អូនបាទអញ្ចឹងវាអត់សូវឆ្ងាញ់ទេសាច់វាអត់សូវរឹងដូចសាច់កង្កែបស្រែយើងទេបងប្អូនហើយខ្ញុំទិញតាំងពីព្រឹកក្លាសេដាក់ទូតកកឲ្យវាកោះខ្លាច់អន់សាច់ណាបងប្អូនបាទឥឡូវយកមកដកឲ្យគាត់ចាប់ផ្ដើមធ្វើកង្កែបនេះគឺស្រួលបងប្អូនបាទលាងសម្អាតរួចអីរួចចឹងទៅយើងយកមកកាប់មិនបាច់ទូចពេកទេបងប្អូនសាច់ឲ្យធំធំតិចបានសរសាច់ញ៉ាំអញ្ចឹងណាហើយស្រួយទាំងឆ្អឹងតែម្ដងបងប្អូនបាទហើយកង្កែបបើសិនជាដល់ខែភ្លៀងវិញបងប្អូនកង្កែបស្រែគឺសបោពោមែនទែនហើយខ្លាញ់ល្អមែនទែនបងប្អូនមិនដោជាមួយកង្កែបចិញ្ចឹមគឺថាកង្កែបស្រែសាច់វាធំធំមកមួយមួយគឺថាឆ្ងាញ់បងប្អូនសាច់រឹងរឹងឆ្ងាញ់អត់សូវផុសដោយសាច់កង្កែបចិញ្ចឹមណាឥឡូវយើងចាប់ផ្ដើមកាប់រួចផ្សំគ្រឿងផ្សំអីរួចក៏ចាប់ផ្ដើមយកទឹកឆាអញ្ចឹងណាបងប្អូនបាទមើលនេះសាច់ល្អមែនទែនបងប្អូនហើយនេះគឺជាគ្រឿងផ្សំបងប្អូនម្ទេសរៀងច្រើនតិចហើយចុងភៅមិនចេះម្ទេសទេប៉ុន្តែខ្ញុំក៏មកដាក់ម្ទេសច្រើនដោយសារតែខ្ញុំចូលចិត្តម្ទេសអញ្ចឹងណាហើយគាត់ក៏មិនជាអ្នកញ៉ាំប្រមាណដែរបងប្អូនបាទតិចតួចទេគាត់បានតែធ្វើយើងឲ្យតែយកទៅដល់គឺគាត់ធ្វើឲ្យហើយហើយខាងប្រពន្ធក៏ចាប់ផ្ដើមពាក់អាវបាទចុងភៅឲ្យគាត់ហើយអូតែថាទៅលើកណាគឺសុបាយលោគាត់មែនទែនបងប្អូនបាទយូរយូរបានទៅលេងម្ដងតែឥឡូវមិនមែនយូរយូរទេគឺទៅសឹងតែញឹកមែនទែនដោយសារតែពួកខ្ញុំរៀងងាយទៅទំនេរមិនដឹងទៅណាក៏ឆ្លៀតទៅលេងតែខាងក្រោមអញ្ចឹងណាបងប្អូនបាទគឺទៅដល់បានប្រាជ្ញគ្នាលេងឲ្យលេងអញ្ចឹងទៅគឺសុបាយម្យ៉ាងដែរបងប្អូនហើយឥឡូវចាប់ផ្ដើមដាក់ខ្លាញ់ចូលខ្ទះឲ្យបងប្អូនបាទនេះគឺជាគ្រឿងផ្សំចាក់ចូលជុំគ្នាតែម្ដងបងប្អូនមិនបាច់បំពងយូរទេដាក់គ្រឿងលីងឲ្យឈ្ងុយមកយើងចាប់ផ្ដើមដាក់កង្កែបតាមក្រោយអញ្ចឹងណាបងប្អូនបាទដាក់មកឆ្លក់ពេញផ្ទះបងប្អូនអើយព្រោះឲ្យម្ទេសច្រើនហើយម្ទេសនេះយើងបុកលីជាមួយខ្ទឹមសណាបងប្អូនបាទដាក់មកគឺឈ្ងុយខ្លាំងមែនទែនបាទម្ទេសជាមួយនឹងខ្ទឹមហ្នឹងគឺថាជាប់គ្នាតែម្ដងណាក្លិនណាក្លិនមកបែបម្នាក់ដាក់មកធ្វើឲ្យឈួលច្មោះតែម្ដងបងប្អូននេះឥឡូវចាប់ផ្ដើមផ្សំគ្រឿងហើយដាក់ទឹកត្រីដាក់ស្ករបេកងចូលឲ្យរួចយើងចាប់ផ្ដើមដាក់កង្កែបចូលតែម្ដងបងប្អូនងាស់ជាមួយគ្នាតែម្ដងដោយសារកង្កែបវាងាយនឹងផុយឯងបងប្អូនវាដូចមន់ឯងបើសិនជាមន់ត្រូវរងាស់ទឹកប្រៃចាញ់មកសាដើម្បីឲ្យវាផុយយើងដាក់ឆាទៅវាលឿនអញ្ចឹងណាបងប្អូនបាទតបទាំងអស់គ្នានឹងបងប្អូននេះរវល់មកផ្ទះឆាកង្កែបតាមមកផ្ទះហ្នឹងឯងហើយភាគច្រើនឲ្យតែខ្ញុំទៅដល់សោមនោះគឺខ្ញុំធ្វើវីដេអូគឺខ្ញុំតែងតែបញ្ចូលសំឡេងបងប្អូនដោយសារតែចិត្តខាងគឺសបោគាត់ចាក់ចម្រៀងហើយនឹងប្រាជ្ញប្រូគ្នាទៅវារៀងទៅហឹងតិចជាស្រ័យបងប្អូនបាទហើយនេះគ្រឿងយើងចាប់ផ្ដើមឈ្ងុយហើយឈ្ងុយយើងចាប់ផ្ដើមដាក់កង្កែបចូលតែម្ដងបងប្អូនមើលម្ទេសគាត់ប្រសាទកាលណាបងប្អូនដាក់បាញ់ញើសខ្ចាយ
ប៉ុន្តែឆ្ងាញ់ហ៎បងប្អូនឆ្ងាញ់ខ្លាំងមែនទែនតិចទៀតដល់ខែកង្កែបមានគិងគក់គិងអីក៏គាត់ធ្វើដែរគាត់បកកែធ្វើម្ហូបណាគិងគក់ឆាគិងគក់អីហ្នឹងគឺលេខ1ហើយនេះយើងចាប់ផ្ដើមចាក់កង្កែបចូលមកឆាអត់យូរបងប្អូនកង្កែបពួកអីសាច់វាមិនស្វិតណាយើងដាក់ឆាតាមកត្រឡប់ពីត្រឡប់យើងបានញ៉ាំហើយហើយថ្ងៃណាខ្ញុំនឹងទិញតុងយកទៅឲ្យគាត់ធ្វើម្ហូបរសាទីបងប្អូនបាទគាត់ថាគាត់ធ្វើស៊ុបតុងឲ្យញ៉ាំចាំមើលពេលមានតុងធំធំតុងធំធំយើងធ្វើស៊ុបបានឆ្ងាញ់បងប្អូនព្រោះនៅពេលដែលយើងរំងាស់ទៅវាអត់បែកសាច់ណាបងប្អូនមកវារឹងល្អហើយសាច់វាធំទៀតអញ្ចឹងណាហើយដាក់ជាមួយទៅយើងចេកមកឆ្ងាញ់ណាបាទរវល់តែរាយរ៉ាប់រឿងឆានតុងឯណាខុសសាច់រឿងអស់ហើយបងប្អូនមកឥឡូវចាប់ផ្ដើមមកមើលកែបយើងទាំងអស់គ្នាឆ្អិនហើយបងប្អូនមកសាច់ឡើងសមែនទែនឥឡូវចាប់ផ្ដើមកជ្រោកកជ្រោកវាមកយើងខាងកែបនេះយើងរំងាស់ឲ្យវាអស់ទឹកប្រៃវាបានវាឆ្ងាញ់អញ្ចឹងណាបងប្អូនជ្រោកកជ្រោកហើយក៏យើងយកមកភ្លក់ណាបងប្អូនមកថែមថយគ្រឿងរួចរាល់អស់ហើយភ្លក់មកសាទៀតគឺថាឆ្ងាញ់មែនទែនបងប្អូនរសជាតិយើងត្រូវការប្រៃបន្តិចឯងប៉ុន្តែរៀងផ្អែមជូរបងបានជូរអែមជូរអែមបងប្អូនឆ្ងាញ់ណាស់មើលមាត់ខ្ញុំទៅបងប្អូនបាទឥឡូវនេះចាប់ផ្ដើមបន្ថែមជាមួយនឹងម្ទេសផ្លោកចុងក្រោយគេយកម្ទេសផ្លោកធ្វើបន្លែបងប្អូនអានេះបើសិនជាមានម្រះព្រៅបងប្អូនមកដាក់មកគឺឆ្ងាញ់ខ្លាំងមែនទែនខែនេះរោមម្រះព្រៅតាមផ្ទះអត់មានទេបងប្អូនវាក្តៅពេកអញ្ចឹងវាខូចស្លឹកអស់ហើយអញ្ចឹងតាមពិតតាមភូមិតាមផ្ទះអញ្ចឹងយប់ឡើងបូតតែម្ដាយមកបានម្រះព្រៅច្រើនណាស់តែឥឡូវអត់មានម្រះព្រៅក៏ចាប់ផ្ដើមបាទដាក់ម្ទេសធ្វើជាបន្លែណាបងប្អូនបាទឥឡូវយើងចាប់ផ្ដើមមកញ៉ាំទាំងអស់គ្នាបងប្អូនបាទហើយញ៉ាំនេះបាន2 3នាក់ដែរបងប្អូនជាមួយប្រពន្ធជាមួយបងប្អូនអូឆ្ងាញ់ណាស់បងប្អូនអើយតណេតណេសាក់ធ្វើបានអញ្ចឹងណាតែតាមហាងមួយចំនួនក៏គាត់ធ្វើឆ្ងាញ់ដែរបងប្អូនកែពុះគាត់បកកែធ្វើមែនទែនគាត់បំពួងគាត់ដាក់អាំងដាក់អីចេញមកគឺថាឆ្ងាញ់ណាស់បងប្អូនគាត់ថាកែបខែនេះវាសូវមានកែបស្រែអញ្ចឹងវាសូវឆ្ងាញ់ឯងកែបចំដូចខ្ញុំនិយាយប្រាប់បងប្អូនពីដើមអញ្ចឹងថាវាសូវឆ្ងាញ់នឹងកែបស្រែយ៉ាងទេនេះຕ້ອງកែបស្រែទុបីវាស្គមមកជាប៉ុន្តែក៏ភ្លឺវាមួយមួយគឺថាឆ្ងាញ់ណាបងប្អូនមកហើយកែបមានបាអីបងប្អូនទុបីវាស្គមមកជាវាស្រួយទាំងឆ្អឹងណាញ៉ាំមកគឺថាឆ្ងាញ់ខ្លាំងមែនទែនហើយវីដេអូហ្នឹងក៏សូមបញ្ចប់ត្រឹមនឹងដែរបងប្អូនបាទអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាបងប្អូនបាទ